ដំណឹងជ្រើសរើសបុគ្គលិកបាទត្រូវការបុគ្គលិកផ្នែកលក់គ្រឿងសង្ហារឹមបាទភេទប្រុសបាទប្រាក់ខែពី250ដុល្លារដល់400ដុល្លារទាំងដងបាទគឺអ្នកលក់គ្រឿងសង្ហារឹមបាទបើសិនជាបងប្អូនមានចំណាប់អារម្មណ៍កុំភ្លេចណាបាទទំនាក់ទំនងសាកសួរព័ត៌មានតាមរយៈលេខទូរស័ព្ទ0166610020បាទគឺខាងបុគ្គលិកខាងលក់គ្រឿងសង្ហារឹមបាទបាទអរគុណផងដែរសម្រាប់បងប្អូនដែលចង់ស្វែងរកការងារបាទគឺនៅខាងទីតាំងក្បែរផ្សារអូរស័យភ្នំពេញបាទបងប្អូនប្រាក់ខែច្រើនគ្រាន់តែអង្គុយលក់គ្រឿងសង្ហារឹមបងប្អូនទទួលបានប្រាក់ខែពី250-400បងប្អូនប្រាក់ខែច្រើនណាបាទហើយឱកាសការងារកំពុងតែរង់ចាំបងប្អូនដែរបាទសូមបន្តជាមួយនឹងការងារថ្មីទៀតគឺដំណឹងជ្រើសរើសបុគ្គលិកបាទត្រូវការជ្រើសរើសបុគ្គលិកបាទជាច្រើនដូចខាងក្រោមបាទអ្នកគ្រប់គ្រងការ៉ាស់លៀងឡានបាទប្រាក់ខែ350ដុល្លារបាទមួយទៀតគឺអ្នកបើកក្រុមហ៊ុន4នាក់បាទប្រាក់ខែ200ដុល្លារបាទហើយមួយទៀតគឺអ្នកលក់ដែកសង្កសីបាទប្រាក់ខែ200ដុល្លារតែម្ដងណាមានផ្ដល់ជូនអាហារ2ពេលនិងកន្លែងស្នាក់នៅបាទបាទកុំភ្លេចណាបងប្អូនចាប់អារម្មណ៍ទំនាក់ទំនងតាមលេខទូរស័ព្ទ0873338006បាទល្អមែនទេណាឱកាសការងារល្អល្អកំពុងរង់ចាំលោកអ្នកបាទសម្បត្តិជាមួយនឹងការងារមួយទៀតគឺដំណឹងជ្រើសរើសបុគ្គលិកបាទត្រូវការជ្រើសរើសបុគ្គលិកអ្នកអនាម័យបាទប្រាក់ខែ160ដុល្លារបាទចំនួន50អ្នកតែម្ដងអូខេច្រើនមែនទេបងប្អូនណា50អ្នកបាទប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍ណាទីតាំងនៅខាងចំការដូងណាបងប្អូនបាទខាងចំការដូងគឺត្រូវការជ្រើសរើសបុគ្គលិកបាទអូខេបងប្អូនមានចំណាប់អារម្មណ៍ណាកុំភ្លេចបាទអ្នកសម្អាត160ដុល្លារក្នុងមួយខែបាទ50នាក់ពីច្រើនណាបងប្អូនបាទកុំភ្លេចណាទំនាក់ទំនងលេខទូរស័ព្ទ015 246 783បាទបាទឱកាសការងារល្អៗកំពុងនឹងចាំលោកអ្នកណាអ្នកអនាម័យបាទអូខេសូមបន្តជាមួយនឹងការងារទៀតបាទសម្រាប់បងប្អូនដែលត្រូវការបាទការងារធ្វើបាទខាង SK បាទ ZIC Station បាទ Station បាទជាកន្លែងលាងរថយន្តនិងបដូរប្រេងម៉ាស៊ីនរថយន្តដ៏ទំនើបបាទត្រូវការបុគ្គលិកផ្នែកអ្នកឆុងកាហ្វេចំនួន2នាក់បាទនិងអ្នកលក់ចំនួន1នាក់ដែលមានលក្ខណៈសម្បត្តិដូចខាងក្រោមបាទអ្នកឆុងកាហ្វេគឺត្រូវការភេទស្រីអាយុ18ដល់28បាទរូបសម្បត្តិសមរម្យមានបទពិសោធន៍ធ្លាប់ជាអ្នកឆុងកាហ្វេកាន់តែប្រសើរបាទទទួលបានប្រាក់ខែសមរម្យគឺអ្នកលក់វិញគឺត្រូវការភេទស្រីដែរតែបាទពួកគេខាងទំនាក់ទំនងអាយុ18ឆ្នាំដល់28ឆ្នាំបាទមានរូបសម្បត្តិសមរម្យទទួលបានប្រាក់ខែសមរម្យបាទចាប់អរំទេបងប្អូននៅទំនាក់ទំនងតាមលេខទូរស័ព្ទ0986682090បាទបាទសូមបន្តជាមួយនឹងការងារមួយទៀតគឺដំណឹងជ្រើសរើសបុគ្គលិកបាទត្រូវការជ្រើសរើសបុគ្គលិកបាទពីក្រុមហ៊ុន TurboTech បាទគឺជាក្រុមហ៊ុនបច្ចេកវិទ្យាព័ត៌មាននិងដល់សេវាកម្មខាងផ្នែកអ៊ីនធឺណិតបាទមានលក់សេវាកម្មអ៊ីនធឺណិតតែម្ដងបាទត្រូវការជ្រើសរើសបុគ្គលិក1ប្រធានផ្នែកលក់បាទ2ប្រធានក្រុមលក់3មន្ត្រីផ្នែកលក់4 IT Technical បាទទី5គឺhelp desk បាទទី6គឺ IT Internship បាទទី7គឺបណ្ដាញខ្សែកាបអុបតិកបាទបងប្អូនមានចំណាប់អារម្មណ៍កុំភ្លេចទំនាក់ទំនងសាសួរព័ត៌មាននៅតាមផ្លូវសធិរាសង្កាត់ច្រាំងចម្រាស់2ខណ្ឌវិស័យការិយាល័យស្ទនីភ្នំពេញឬក៏សួរព័ត៌មានតាមលេខទូរស័ព្ ទ0696 63233បាទបាទឱកាសការងារជាច្រើនដំណងឲ្យល្អល្អពូរំចាំលោកអ្នកណាបាទសូមបន្តជាមួយនឹងការងារមួយទៀតគឺខាងភ្នំពេញប៉ុស្តិ៍គឺបាទខាងអធិស្ស្រ័យខាងភ្នំលីសបាទត្រូវការជ្រើសរើសបុគ្គលិកបាទផ្នែកលក់ជាច្រើនបាទជាបន្ទាន់ណាប្រាក់ខែ200ឡើងបាទអត្ថប្រយោជន៍ច្រើនបងប្អូនណាបាទបងប្អូនអាចទំនាក់ទំនងសាសួរព័ត៌មានតាមលេខទូរស័ព្ទ0969475680បាទបាទសូមបន្តជាមួយនឹងការងារមួយទៀតពីខាងភ្នំលីសដដែលហ្នឹងត្រូវការជ្រើសរើសបុគ្គលិកបាទផ្នែកសន្តិសុខ2អ្នកបន្ទាន់តែម្ដងគឺប្រាក់ខែចាប់ពី200ដុល្លារឡើងទៅបាទបាទសម្រាប់ធ្វើការពី8ដល់ម៉ោង5បាទស្ថិតនៅជិតសាកលវិទ្យាល័យធនធានមនុស្សបាទចាប់អារម្មណ៍ទំនាក់ទំនងតាមរយៈបាទលេខទូរស័ព្ទ0969475680បាទបាទសូមបន្តជាមួយនឹងការងារមួយទៀតបាទបាទឱកាសការងារពី
kháng free house bạn trở cả chơi rơi bộ quần lực phần này trong phớ tìm biết cái phần này trong cà phê nâng tìm bậy phần này xe bà càng bạn bọc ổn ai tâm nhận tâm nông số bò đồng miễn tam dạy lệch tư xam xôn 8 sập rộng phí bay rồi xam sập bay buôn rồi 8 sập rộng buôn bạn cả càng nghe chương trắng có bộ đồng trăm lục nghẹn á và xôn bật to cho mùi nâng càng nghe mùi tiết bạn đồng ឱកាសការងារប្រាក់ខែសមរម្យមានលុយរង្វាន់ផ្សេងៗសម្រាប់អ្នកតាមខេត្តមិនទាមទារបទពិសោធន៍បាទមិនទាមទារសញ្ញាបត្របន្តែប្រាក់ខែច្រើនមកពី200 ដុល្លារបាទប៉ុន្តែត្រូវឆ្លងកាត់សមត្ថភាពបីខែជាប់និងទទួលបានប្រាក់ខែលើសពី200 ដុល្លារទៅទៀតបាទហើយចំនួនអ្នកកំណត់ណាបងប្អូនកុំភ្លេចណាបាទខាងក្រោមជាខេត្តដែលត្រូវជ្រើសរើសបុគ្គលិកបាទទី1គឺខេត្តកំពតបាទជ្រើសរើសខាងផ្នែកផ្នែក ផ្នែកឆ្នោតបាទកុំព្យូទ័របួនអ្នកបាទហើយទី2គឺខេត្តត្បូងឃ្មុំបាទជ្រើសរើសខាងផ្នែកឆ្នោតកុំព្យូទ័របួនអ្នកហើយទី3គឺកំពង់ចាមជ្រើសរើសខាងផ្នែកឆ្នោតកោះ2អ្នកទី4គឺខាងខេត្តព្រៃវែងជ្រើសរើសខាងផ្នែកឆ្នោតកោះ2អ្នកនិងកុំព្យូទ័រ2អ្នកបាទនិងទី5គឺនៅខាងកោះចេះបាទនៅខាងកោះចេះហ្នឹងគឺជ្រើសរើសខាងឆ្នោតកោះ4អ្នកនិងឆ្នោតក្នុងកុំព្យូទ័របួនអ្នកនិងខាងរដ្ឋបាលទី5អ្នកបាទទី6គ
ប្រមួយខែបាទបាទសូមបន្តជាមួយនឹងការងារថ្មីមួយទៀតណាបងប្អូនបាទឱកាសការងារបាទត្រូវការជ្រើសរើសបន្ទាន់នៅខាងផ្នែកអនពីបាទជ្រើសរើសផ្នែកលក់ក្នុងហាងចំនួន2អ្នកបាទលក្ខខណ្ឌក្នុងការជ្រើសរើសគឺបងប្អូនត្រូវមានបទពិសោធន៍ផ្នែកលក់ក្នុងហាងអាចប្រើប្រាស់ភាសាអង់គ្លេសបានយ៉ាងល្អបាទអាចធ្វើការពីមុខ8ដល់ម៉ោង7យប់បាទមានភាពស្មោះត្រង់និងគោរពគោលការណ៍នានារបស់ក្រុមហ៊ុននិងមានបទពិសោធន៍ផ្នែកលក់ក្នុង
ាលើកទឹកចិត្តបាទបងប្អូនមានចំណាប់អារម្មណ៍កុំភ្លេចសាកសួរព័ត៌មានតាមរយៈលេខទូរស័ព្ទ0968121116បាទបាទសូមបន្តជាមួយនឹងការងារមួយទៀតគឺខាង Olympic Superstar បាទត្រូវការជ្រើសរើសបុគ្គលិកដូចជាអ្នកត្រួតពិនិត្យស្តុកអ្នកគិតលុយផ្នែកស្តុកផ្នែកលក់និងផ្នែក Design បាទបើបងប្អូនមានចំណាប់អារម្មណ៍កុំភ្លេចណាចាប់ពីអាយុ20ឆ្នាំឡើងទៅកម្រិតបព្វធរចាប់ថ្នាក់ទី12ឡើងទៅនិងមានបទពិសោធន៍ទី1ឆ្នាំបាទបងប្អូនណាកុំភ្លេចណានៅខាងខណ្ឌចំការមនរាជធានីភ្នំពេញបាទបើបងប្អូននៅខាងភ្នំពេញកុំភ្លេចណានៅខាងក្រោយសាលាទួលស្វាយប្រៃ2បាទទំនាក់ទំនងសាកសួរព័ត៌មានតាមលេខទូរស័ព្ទ0768062683បាទបាទការងារល្អល្អកំពុងចាំលោកអ្នកណាបាទល្អមែនទែនសូមបន្តជាមួយនឹងការងារមួយទៀតគឺដំណឹងជ្រើសរើសបុគ្គលិកបាទខាងផ្នែកBYD Cambodia បាទត្រូវការជ្រើសរើសផ្នែក Sales និង Service Country បាទបាទមានទីតាំងនៅទល់មុខកៃបាទខាងខណ្ឌជ្រោយចង្វាណាត្រូវការជ្រើសរើសបុគ្គលិកទាំង2ប្រភេទបាទជាផ្នែកប្រធានគណនីបាទត្រូវមានបទពិសោធន៍តាក់ទងនឹងពន្ធដារណាមួយទៀតគឺផ្នែកបើកបររថយន្តព្រមនឹងអាចលាងរថយន្តបានមួយទៀតគឺជាងជួសជុលរថយន្តដែលអាចនាំកូនជាងរបស់ខ្លួនបានបាទអាចណែនាំបាទនឹងតំណាងផ្នែកលក់ចំនួន18នាក់បើសិនជាបងប្អូនមានចំណាប់អារម្មណ៍ណាប្រាក់ខែគោល250-1450បាទបន្ថែមបាទពីលើនឹង120-350បើសិនបើការងារល្អណាទទួលបានប្រាក់លើកទឹកចិត្តនៅចុងឆ្នាំបាទការជប់សម្រាប់ក្នុង1ខែសម្រាប់បាន4ថ្ងៃសម្រាប់ឆ្លាស់គ្នាធ្វើការចំថ្ងៃបុណ្យមានប្រាក់លើកទឹកចិត្តលក្ខខណ្ឌក្នុងការជ្រើសរើសគឺត្រូវមានរូបសម្បត្តិស្អាតសមរម្យអត្តចរិតរួយរាក់ទាក់ចេះភាសាអង់គ្លេសឬភាសាចិនបានកាន់តែល្អដល់អាទិភាពសម្រាប់អ្នកដែលមានបទពិសោធន៍និងមានបានបបោត្រូវចេះវឹកហាត់ការងារមួយខែក្រោយជាប់ការវឹកហាត់នឹងទទួលបានប្រាក់ឧបត្ថម្ភផ្សេងៗទៀតដូចបុគ្គលិកពេញសិទ្ធិបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ណាសាកសួរព័ត៌មានសិនតាមរយៈលេខទូរស័ព្ទ0983890307បាទបាទល្អមែនទែនណាសូមបញ្ជាក់បន្តិចបាទសម្រាប់បងប្អូនដែលត្រូវការជ្រើសរើសបុគ្គលិកណាកុំភ្លេចបាទតាមដាន Channel ខ្ញុំបាទមានការងារថ្មីថ្មីសតវិជ្ជការងារដែលខ្ញុំដកស្រង់ថ្មីថ្មីទាំងអស់ណាកាន់តែច្បាស់បងប្អូនខលសួរព័ត៌មានបើសិនជាគេនៅជ្រើសរើសការងារទាំងអស់ហ្នឹងទៀតបងប្អូនត្រូវការដាក់ពាក្យឲ្យសម្ភារជាប់មិនជាប់អាស្រ័យលើបទពិសោធន៍និងការងាររបស់បងប្អូនណា
บ้านในขณะเป็นนี้ขึ้นบ้านสมัยงานกรบเรียสมองคน